សម្រាប់ឈុតទ្វារគាត់ក៏មកយកជាមួយនឹងម៉ូតសម្បុកខ្មុំខ្នាតដាក់ប្អួយគឺភ្ញៀវគាត់ក៏មកជាមួយនឹងម៉ូតរំយោបកនេះចា។ តើសួស្តីបងបងទាំងអស់គ្នាចាតាំងថ្ងៃនេះឈុតសម្បុកខ្មុំយើងចេញទៅទៀតទេណាបងបងណាគ្រាន់តែផុសវីដេអូភ្លាមភ្ញៀវមានការកំងមកច្រើនខ្លាំងមែនទែនតែម្ដងបងបង។ ហើយសម្រាប់វាំងននសម្បុកខ្មុំនេះដែរគឺទទឹង1.50ម៉ែត្រជាមួយនឹងសាច់វាំងននជាន់ទី2នេះខ្នាតទទឹងសាច់កណាត់4ម៉ែត្រសម្រងវាគាត់យកជាមួយនឹង2.30ម៉ែត្រចា។ ហើយលើកនេះគឺគាត់កំងយកជាមួយនឹងប្រភេទមានរំយោជើងក្រោមណាបងបងសម្រាប់វាំងននជាន់ទី2។ ហើយសម្រាប់វាំងនននេះដែរបងបងប្រភេទសាច់កណាត់គឺធានាជូនថាប្រភេទសាច់ក្រាស់ការពារពន្លឺថ្ងៃបានល្អតែម្ដងបងបង។ ហើយជាពិសេសនោះគឺកង្កោករបស់យើងគឺមានពណ៌មាសដិតស្អាតបែបនេះតែម្ដងប្រភេទសាច់កណាត់គឺជាប្រភេទការពារពន្លឺបានល្អទប់កម្ដៅថ្ងៃបានល្អប្រភេទសាច់លេខ1តែម្ដងណាបងបងចា។ មិនថារូបកង្កោកឬក៏បងបងយកបានជាប្រភេទសាច់លាតម៉ូតផ្កាផុសអីគឺធានាជូនទាំងអស់ប្រភេទខាងបងគឺលក់តែប្រភេទសាច់កណាត់ VIP សាច់ក្រាស់ការពារពន្លឺថ្ងៃតែប៉ុណ្ណោះណាបងបងចា។ អញ្ចឹងសម្រាប់បងបងដែលត្រូវការជាមួយនឹងម៉ូតសម្បុកខ្មុំរបស់ប្អូនមិនថាបងបងត្រូវការជាមួយនឹងខ្នាតទ្វារខ្នាតប្អួយខ្នាតឡាវទឿគឺខាងប្អូនមានកាត់តាមតម្រូវការបងបងទាំងអស់តែម្ដងអញ្ចឹងសម្រាប់បងបងដែលមានតម្រូវការឬចង់សាកសួរជាមួយនឹងព័ត៌មានបន្ថែមជាមួយនឹងប្រភេទសាច់កណាត់ឬក៏ជាប្រភេទកយម៉ូតវាំងណូនណាមួយបងបងអាច chat ចូល page និង Telegram ឥឡូវនេះបានណាបងបងតន់ខាងប្អូនមាន promotion ពិសេសពិសេសជូនតែម្ដង។